តែថៃធ្វើឲ្យខ្មែរទូទាំងប្រទេសសម្ដែងការឈឺចាប់តែសម្រាប់ខ្ញុំខ្ញុំថាឈឺចាប់មិនស្មើខ្មែរបាត់រឿងខ្មែរខ្លួនឯងនៅប្រទេសខ្លួនឯង10ឆ្នាំមុនខ្ញុំធ្លាប់ផលិតរឿងដែរដល់ថ្ងៃចាប់អញ្ចឹងគេដករឿងខ្ញុំចេញទាំងបំពេញកិច្ចសន្យាការហ្នឹងមានរឿងមួយគេចាប់មុនខ្ញុំមួយសប្ដាហ៍គេធ្វើទីផ្សារត្រូវរឿងគេផ្ទុកខ្លាំងដល់អញ្ចឹងគេត្រូវការមកបន្ថែមគេដករឿងខ្ញុំចេញគេដករឿងនឹងចូលដោយគេលើកហេតុផលថារឿងខ្ញុំគុណភាពអត់ដល់វាគ្រាន់តែជាលេសដោយសារតែរឿងមួយទៀតកំពុងតែកើតមួយខ្លាំងហើយអ្នកដែលដករឿងខ្ញុំចេញមិនមែនរងកុនទេគឺអេเจนស៊ីអ្នកដែលរងកុនគេឆាមសួរខ្ញុំថាមានភៀវច្រើនចង់មើលរឿងខ្ញុំហេតុអីមិនចាក់ខ្ញុំប្រាប់ថាមិនមែនខ្ញុំមិនចាក់ទេប៉ុន្តែគេដករឿងខ្ញុំចេញហើយបន្ទាប់មកមានរឿងថៃមួយគុណភាពអន់ខ្លាំងមែនទែនប៉ុន្តែអាចចាក់បានបងប្អូនប្រហែលជានៅចាំរឿងខ្មោចរបាំអ្នកណាមើលក៏និយាយថាស្ដាយមួយដែរហេតុអីបានជារឿងអត់ទេដែលគុណភាពអន់ជាងយើងចាក់បានហើយដល់ពេលរឿងអត់បានចាក់លុយដែលយើងចំណាយទៅទាំងលុយសន្សំទាំងបំណុលធនាគារគឺយកទៅបាត់ចោលអញ្ចឹងខ្ញុំទុករឿងចោលមួយឆ្នាំរំលងមួយឆ្នាំខ្ញុំយកទៅចោលចាយជាមួយរងកុនមួយបានចាក់បញ្ចាំងទទួលបានភៀវគួរសមប្រមូលដើមទុនបានមកវិញខ្លះប៉ុន្តែមិនច្រើនទេដោយសារពេលនេះរងកុនធំៗកើតច្រើនប៉ុន្តែអ្វីដែលពិសេសពេលដែលខ្ញុំចាក់បញ្ចាំងនៅរងកុននោះញៀមមួយចំនួនគេទៅរកមើលរឿងខ្ញុំនៅរងកុនធំៗអ្នកនៅរងកុនគេឆាមកប្រាប់ខ្ញុំថាបងមានភៀវចង់មើលរឿងបងឯងទៀតហើយហើយគេក៏ប្រាប់ឲ្យភៀវនឹងមើលនៅរងកុនមួយវិញហើយភៀវខ្លះក៏ក្មេងៗក៏ស្គាល់រងកុនមួយទេក៏ជិះគួរទៅហូមម៉ៅសួរគេពេញនឹងពេលនេះឆ្នាំ2014ឆ្នាំ2014មានគេបោះទុនផលិតភាពយន្តច្រើនរឿងគេផ្សេងៗបានចាក់ចូលរងកុនធំៗទាំងអស់ប៉ុន្តែរឿងដែលជោគជ័យកាលនោះមានតែមួយទេបងប្អូនប្រហែលស្គាល់ព្រោះផលិតកម្មគាត់ចេញរឿងនោះល្បីប៉ុន្តែផលិតកម្មផ្សេងៗដែលផលិតរឿងក្នុងឆ្នាំនេះទទួលបានភាពក្រោមទាំងអស់ប៉ុន្តែគេទទួលបានប្រាក់ចំណូលតិចដោយសារខ្ញុំចាក់បានរងកុនតែមួយហើយរងកុនតូចទៀតរងធំៗអេเจนស៊ីបាត់ខ្ញុំចាប់គាត់ឲ្យចូលតាមនេះពេលនោះខ្ញុំអាចប្រមូលទុនបានមកវិញខ្លះប៉ុន្តែខំខ្លួននៅបំណុលខ្លាំងមែនទែនបំណុលរើខ្លួនលេងរួចខ្ញុំក៏សម្រេចចិត្តចូលធ្វើការគេធ្វើបាន5ឆ្នាំដកបំណុលរួចសុំមេលីឈប់ពីការងារមិត្តរួមការងារគេឆ្លងថាប្រាក់ខែច្រើនគួរសមដែរឈប់ធ្វើអីនិយាយទៅបងប្អូនខ្ញុំមានផលិតកម្មខ្ញុំមានក្តីសង្ឃឹមរបស់ខ្ញុំខ្ញុំធ្វើការគេស្ងប់អារម្មណ៍ទៅពេលចប់បំណុលហើយតែរួចបំណុលក្តីសង្ឃឹមវាចាប់បានកម្លាំងមនុស្សមានក្តីសង្ឃឹមគឺបានមិនបាត់ខ្ទប់ក្តីសង្ឃឹមការទេហើយលេងឈប់ពីការងារមានសល់អីបងប្អូនសល់ខ្លួនទៅទេតែមិនចប់បំណុលលេងឈប់ពីការងារបានមួយឆ្នាំកូវីដស្វាគមន៍ឡើងម្ចាស់ដៃចុងក្រោយចប់បំណុលដែរបងប្អូនខ្ញុំឆ្លាតតែមិនវីដេអូនេះចេញទាំងខ្លាំងអញ្ចឹងខ្ញុំដាក់ទាំងខ្លាំងដោយសារតែអត់ដឹងថារូបអីហើយខ្ញុំនេះជាអបង្ហាញជាយន្តរបស់ខ្ញុំទេបងប្អូនបើស្អីគេជឿខ្មែរយើងក្រោយៗគេផលិតបានល្អច្រើនអញ្ចឹងយើងដល់ឆ្នាំមុនប្រៀបធៀបគ្នាបានតែជាមួយអ្នកដល់ឆ្នាំមុនដូចគ្នាទេប្រៀបធៀបជាមួយគេបច្ចុប្បន្នអានេះចាំខ្ញុំធ្វើរឿងថ្មីវីដេអូនេះគឺថាធ្វើសម្រាប់អ្នកដែលស្គាល់ខ្ញុំទាំងអស់ស្គាល់ខ្ញុំតាមលេងព្រោះអ្នកដែលស្គាល់ខ្ញុំក៏ឆ្ងល់ថាធ្វើជាធ្វើការបានលុយច្រើនច្រើនដែរលុយទៅណាលុយរវល់ទៅដល់បំណុលអ្នកស្គាល់ខ្ញុំអ្នកក៏ឆ្ងល់ដែរព្រោះខ្ញុំអត់ចេះទំនេរបងប្អូនធ្វើការល្បឹកលុយគ្រប់ចោលប៉ុន្តែវាចេញទៅវិញគ្រប់ចោលដែរអញ្ចឹងវាសំក្រោយរឿងនេះស្គាល់ខ្ញុំតាមលេងទុកជាបទពិសោធន៍ទៅបងប្អូនខ្ញុំធ្វើការងារមួយមួយខ្ញុំមានគម្រោងមានផែនការច្បាស់លាស់បងប្អូនប៉ុន្តែឧបសគ្គមួយចំនួនវាកើតឡើងដល់មិនបានព្រៀងទុកឧបសគ្គខ្លះមនុស្សជាអ្នកបង្ការគេបង្ការមកសម្រាប់យើងហ្នឹងហើយឧបសគ្គខ្លះទៀតវាជាវិបត្តិសកលគេកជួតយើងកជួតប៉ុន្តែសម្រាប់ខ្ញុំអត់អីបងប្អូនត្រៀមខ្លួនគ្រប់ពេលទទួលយកពីបរាជ័យបរាជ័យមួយមិនមែនយើងធ្វើខុសគ្រប់រឿងបងប្អូនកំហុសតូចមួយក៏អាចធ្វើយើងបរាជ័យបានដែរអញ្ចឹងទោះជាបរាជ័យក៏ខ្ញុំអត់បោះបង់ដែរអ្វីដែលត្រូវធ្វើគឺព្យាយាមបំពេញចំណុចខ្វះខាតរឿងរ៉ាវទាំងនេះខ្ញុំគ្រាន់តែសង្ខេបចំណាយតូចមួយក្នុងជីវិតរបស់បងប្អូននៅមានរឿងរ៉ាវជាច្រើនទៀតដែលមិនអាចពន្យល់នេះអស់ប៉ុន្តែអ្វីដែលខ្ញុំចង់សង្ខេបយកមកនិយាយគឺដើម្បីផ្ដល់ដំណាំចិត្តដល់បងប្អូនដែលកំពុងជួបបញ្ហាដល់ពេលជួបឧបសគ្គជួបបញ្ហាជួបការបរាជ័យសូមកុំបោះបង់យើងអាចផ្លាស់ប្ដូរមធ្យោបាយតែកុំផ្លាស់ប្ដូរគោលដៅវីដេអូនេះសង្ឃឹមថានឹងក្លាយទៅជាដំណាំចិត្តសម្រាប់អ្នកដែលកំពុងជួបបញ្ហាជួបការបរាជ័យខ្ញុំដឹងថានឹងក្លាយជួបបញ្ហាច្រើនជាងខ្ញុំផងប៉ុន្តែក៏អត់អាចនិយាយចេញក្រៅបានដូចខ្ញុំអញ្ចឹងវីដេអូនេះទុកថាជាសំឡេងមួយរបស់គាត់ដែរសរុបត្រឡប់មកវិញអ្វីដែលជួយចាប់ជាមួយជាសាស្ត្រដីជាបិទដង្ហើមយើងវាមិនជួយចាប់ស្មារតីជាតិខ្លួនឯងបិទដង្ហើមខ្លួនឯង